អ្នកទាំងអស់គ្នារាល់ពេលបោះតង់ម្ដងម្ដងណាអាវ៉ាន់អត់ក្រុម340មុខគេដែលខ្ញុំដាក់យកមកហើយចង់ដឹងអត់ថាអាវ៉ាន់នេះគេខ្លាចហើយមួយវិញទៀតតើខ្ញុំរៀបចំទុកដាក់មកមួយយើភូឈុនមុខមែនតែនហ្មងឥឡូវហ្នឹងគឺយើងរើតង់ទៅវិញហើយប៉ុន្តែខ្ញុំចង់មកប្រាប់អ្នកទាំងអស់គ្នាពីអាវ៉ាន់ទាំងអស់ហ្នឹងតែទីមួយអាធំអ្នកទាំងអស់គ្នាឃើញនេះគឺជាសម្ភារៈផ្ទះបាយមានដូចជាឆ្នាំងមានដូចជាចង្ក្រានក៏ដូចជាបណ្ដាប់លាងចានឬក៏កញ្ឆែងលាងបន្លែចឹងទៅបន្ទាប់មកទៀតគឺជាតង់ជាមួយនឹងកម្រាលពូកខ្ចៅតង់ហ្នឹងគេងបាន3នាក់ឲ្យស្អាតដូចអ្នកទាំងអស់គ្នាឃើញក្នុងវីដេអូអញ្ចឹងបន្ទាប់មកគឺកម្រាលហើយតុកមានកៅអីដែលខ្ញុំដាក់ទៅកៅអីហ្នឹងគឺកៅអី2ហើយនឹងកៅអីតូចមួយទៀតសម្រាប់ជើងតម្រហ្នឹង3ហើយមានតង់ច្រកដែលយើងច្រកសម្រាប់ធ្វើម្ហូបឬក៏ច្រកភ្លៀងអញ្ចឹងណាបន្ទាប់មក sleeping bag ហើយក៏មានកូនតុកនៅក្នុងតង់ដែរហើយម៉ងដឺគាត់ជំនាញខាងរៀបចំទុកដាក់ចូលទៅក្នុងការុងនឹងតែម្ដងអាគាត់លើកពីមិញហ្នឹងគឺខ្នើយខ្ចៅដែលយើងអាចផ្លុំហើយគេងបានហើយខ្ញុំកំពុងកាន់ហ្នឹងគឺជើងសម្រាប់តម្លើងជំរកច្រកមិញហ្នឹងហើយនឹងមានជើងព្យួរចានឆ្នាំងហើយបន្ទាប់មកអូយបាត់តាត់នេះមានកង្ហើមានឆាត់មានអើយភ្លើងមានអំពូលមានចក្រានហ្គាអូយមានច្រើនមែនតើហ្មងមានចប់ជីកអីទៀតនិយាយទៅបើសរុបតឹងក្រុងហ្នឹងគឺប្រហែលជា30ទៅ40មុខជាងដែលមានច្រើនហើយនៅចានឆ្នាំងផ្សេងដែលខ្ញុំដាក់ចូលទៅខាងមុខទៀតហើយនៅក្នុងកែបទៀតនិយាយទៅគឺច្រើនមែនតែនប៉ុន្តែសម្ភារៈដែលគ្រប់គ្រាន់គឺជាក្តីសុខរបស់អ្នកដែលគាត់ឆ្លាញ់ខាងវិស័យបោះតង់នឹងឯងដូចជាខ្ញុំជាដើមឥឡូវនេះអ្នកនាងយើងរៀបអបានហើយឃើញទេគ្រាន់តែមកតូនេះពីអ្នកញោមអាចទៅដល់ណាក៏បានដែរហើយឃើញមានអបានសក់គ្រប់ទាំងអស់ហ៎និយាយទៅមានតាំងពីតង់គេងហើយនៅអបានប្រើប្រាស់ជាពិសេសនឹងចានឆ្នាំងតែម្ដងដែរការប្រើប្រាស់ចានឆ្នាំងរបស់យើងនោះគឺយើងបានជួយកាត់បន្ថយផ្លាស្ទិកមែនតើມັນគ្រប់តងាយស្រួលដល់យើងទេហើយមកដំណើរកំសាន្តនេះផ្លាស្ទិកខ្ញុំមានតែប៉ុណ្្នេះហ្នឹងមិនតែផ្លាស្ទិកទេណាមានកំប៉ុងអីផ្សេងផ្សេងអញ្ចឹងអ្នកនរគ្នាអានេះដាក់ផ្សេងរបស់គេទៀតអញ្ចឹងឃើញទេខ្ញុំប្រើផ្លាស្ទិកអត់តែបន្តិចទេអត់មានចានស្នោអីឬក៏សភាជ័រអីញ៉ាញ៉ាយទេអញ្ចឹងអ្នកនរគ្នាដើរលេងយើងត្រូវតែមានទទួលខុសត្រូវលើការទុកដាក់សម្ងាត់បើយើងកាត់បន្ថយបានហើយរឿងដែលសំខាន់បន្ទាប់ពីការបន្ថយនេះគឺយើងទុកដាក់បានត្រឹមត្រូវអញ្ចឹងយើងសម្រាប់របស់ចៅទាំងអស់គ្នាណាផ្លាស្ទិកវាអាចជាតម្រូវការរបស់យើងក្នុងការប្រើប្រាស់ប៉ុន្តែបើអត់ចាំបាច់យើងកាត់បន្ថយក៏បានដែរហើយពេលដែលប្រើប្រាស់ហើយគឺយើងត្រូវតែចេះទុកដាក់វាឲ្យបានត្រឹមត្រូវជាពិសេសហ่าពេលមកដើរលេងនឹងតែម្ដងគឺយើងត្រូវតែរក្សាធម្មជាតិឲ្យនៅដដែលហើយយើងជាម្ចាស់សម្រាប់យើងត្រូវតែទទួលខុសត្រូវលើការទុកដាក់សម្រាប់របស់ខ្លួនឯងទោះបីជាកន្លែងនឹងមានអ្នកផ្សេងគាត់មានតួនាទីក្នុងការសម្អាតក៏ដោយបរិស្ថានស្អាតគឺផ្ដើមចេញពីខ្លួនយើងតោះអ្នកទាំងអស់គ្នាចូលរួមជាមួយខ្ញុំក្នុងការយកចិត្តទុកដាក់លើការទុកដាក់សម្រាប់ឲ្យបានត្រឹមត្រូវ